unboxing រង្វាន់ដែលខ្ញុំទទួលបាន ទៅជប់លៀងក្រុមហ៊ុនគេ celebrate 30ឆ្នាំញ៉ាដែលរំពឹងថាបានរង្វាន់ទេអ្នកទាំងអស់គ្នាប៉ុន្តែដល់ពេលគេ lucky draw ទៅបានឈ្មោះយើងលៀបសំណាងហ្មងណាអត់ដែល expect ទេព្រោះមកជីវិតនេះដែលមានតែត្រឹមរង្វាន់គេអ្នកទាំងអស់គ្នារង្វាន់ដែលខ្ញុំទទួលបានគឺ iPad Pro នេះ iPad Pro 11 inch M5 256 G អញ្ចឹងយើងទៅ unboxing ទាំងអស់គ្នានេះទីមួយយើងបកអានេះមកអើយជីកមួយ ក្រោម មួយទៀតខាងក្រោមអូយដែល unboxing ដៃដែលបើដែលបកថ្មីពីមុន អូយញ័រញ័រញ័របើកចឹងមែន អូយប្រអប់គេក៏ស្អាតដែរនេះ វ៉ាវ វ៉ាវពណ៌ពណ៌អីទាយមើល ពណ៌ស ពណ៌ទឹកប្រាក់សោះ សទៅអានោះទៅប្រាក់ស យើងអត់ដែល unboxing iPhone ទេចឹងយើង unboxing អានេះហ្មងហើយវ៉ាវ so beautiful ហ្នឹងគេបកមិនចឹងហ៎ ដាក់ចេញមក អូយ so ស្ដើង so cute, so beautiful ចឹងហ៎ បង បងអីណា បង យេវ៉ាវ finally wow, so slim សារនេះអ្នកគ្នាណាអូយឡើងស្ដើងហ្មងប៉ណ្ណឹងបានដៃផលសុផានីធ្វើ vlog ហើយ ចាំងជប់ខ្លួនបងដល់អោ Okay. ឃើញរៀងស្វែលរបស់បង យូរយាយធ្វើអីអឺធ្វើមែន okay ណែស្អាតអត់អ្នកនរគ្នាប៉ណ្ណឹងបានដៃខ្ញុំកាន់វីដេអូហើយយេអូប្រឡាក់ វីដេអូស្អាតស្អាត Okay. ចាំស្អីយកទៅអូន Okay នេះគឺមានអីគេទៀត មានអីគេទៀតមានអាអាហ្នឹងសភៅ អូគេមានអានេះគេអូដូចជា adapter អានេះសភៅធានា ធានាអានេះអានេះ Okay អញ្ចឹងចាំយើងមានលុយយើងទិញប៊ិចហើយយើងយកវាទៅអ៊ុតស្កូតយើងទិញស្រោមហើយយើងទិញ keyboard អីចឹងទៅយេអស់ហើយអ្នកទាំងអស់គ្នាមានប៉ុណ្ណឹងនេះមិនដែរមិនដែរអានេះអាចារ្យឲ្យ ឥឡូវយើងមានមួយទៀតនេះគេឲ្យតកតានេះមួយទៀតដែរ ខ្ញុំបើកហើយ unboxing ហើយសិន Okay.